តអ្វីក៏ឆាប់មានចិត្តលើគេខ្លាំងម្ល៉េះហេតុអ្វីពេលនិងដកចិត្តវិញមិនបានសោលួចសើរុគេទៅក្នុងទូរស័ព្ទញញឹមម្នាក់ឯងក៏ស្រោខ្ចប់រឿងទាំងអងហើយបង្ហោះទៅតាមវេហាយកដៃស្ទាបទ្រូងបណ្ដែតអារម្មណ៍នឹកគេរាល់ថ្ងៃខ្លាចតែគេជួបមនុស្សគេប្រាថ្នាព្រោះខ្ញុំមិនមែនមនុស្សគេស្រឡាញ់ជាមនុស្សក្រខ្សែវាសនាគ្មានធម៌ពុលណាចង់ចិត្តឲ្យមានសម្បួនសំខាន់ខ្ញុំមិនអ្នកទោះអ្នកមិនដឹងសំខាន់បែដងនឹងស្រឡាញ់អ្នកទៅហើយឲ្យកាត់ចិត្តមិនបានភ្លេចក៏មិនបានឡើយក៏មិនទៀមទីឲ្យបងស្រឡាញ់វិញទេសំខាន់ខ្ញុំនឹកអ្នកទោះអ្នកមិនដឹងសំខាន់បែដងនឹងស្រឡាញ់អ្នកអត់ប្រាទោះគិតដល់ចឹងមេឃក៏អារម្មណ៍នៅស្នើសារផ្លេចដែរតែនៅតែគ្មានលទ្ធផលព្រោះស្នើជ្រាលជ្រៅយកដៃស្ទាបទ្រូងបណ្ដែតអារម្មណ៍នឹកគេរាល់ថ្ងៃខ្លាចតែគេជួបមនុស្សគេប្រាថ្នាព្រោះខ្ញុំមិនមែនមនុស្សគេស្រឡាញ់ជាមនុស្សក្រខ្សែវាសនាគ្មានធម៌ពុលណាចង់ចិត្តឲ្យមានសម្បួនឡើយសំខាន់ខ្ញុំនឹកអ្នកទោះអ្នកមិនដឹងសំខាន់បែដងនឹងស្រឡាញ់ឲ្យកាត់ចិត្តមិនបានភ្លេចក៏មិនបានឡើយក៏មិនទៀមទីឲ្យបងស្រឡាញ់វិញទេសំខាន់ខ្ញុំនឹកអ្នកទោះអ្នកមិនដឹងសំខាន់បែដងនឹងស្រឡាញ់អ្នកឥតប្រាទោះគិតដល់ចឹងមេឃក៏អារម្មណ៍នៅស្នើសារផ្លេចដែរតែនៅតែគ្មានលទ្ធផលព្រោះស្នេហ៍ជ្រាលជ្រៅសំខាន់ខ្ញុំនឹកអ្នកទោះអ្នកមិនដឹងសំខាន់បែដងនឹងស្រឡាញ់អ្នកទៅហើយឲ្យកាត់ចិត្តមិនបានភ្លេចក៏មិនបានឡើយក៏មិនទៀមទីឲ្យបងស្រឡាញ់វិញទេសំខាន់ខ្ញុំនឹកអ្នកទោះអ្នកមិនដឹងខាន់បែដងនឹងស្រឡាញ់អ្នកអត់ប្រាទោះគិតដល់ចឹងមេឃក៏អារម្មណ៍នៅស្នើសារផ្លេចដែរតែនៅតែគ្មាន